សួរពុកម៉ែបងអូននិងខ្ញុំឈ្មោះស៊ីម៉ៅមកបងរៀនអ្នកទាំងអស់គ្នាអំពីការរំលោភលើស្មីដូចចានបើសិនជាមានខុសទោសត្រង់ណាសូមបងប្អូនខន្តីអភ័យទោសដល់អ្នកខ្ញុំផងដើម្បីឲ្យងាយស្រួលដល់អ្នកទាំងអស់គ្នានាងខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីក្បាច់រាំនីមួយៗរបស់របាំរស្មីដូចចានជាមុនសិនរបាំរស្មីដូចចាននេះផងដែរគឺយើងអាចរំចាប់ពី3នាក់4នាក់ឬក៏5នាក់ដើម្បីកុំឲ្យខាតពេលវេលាយូរតោះយើងទៅហាត់ទាំងអស់គ្នាមុនដំបូងយើងត្រូវអង្គុយពើទ្រូងនិងដាក់ដៃលើផ្លូវបន្ទាប់មកយើងទីដៃជីបឡើងលើលាតត្រង់ទៅមកយើងជីបត្រឹមចុងដង្ហើមបន្ទាប់មកយើងជីបដៃខាងឆ្វេងចុងដង្ហើមម្ដងបន្ទាប់មកទៀតយើងលើកជើងឆ្វេងហើយយើងឈប់ផ្ទឹមបាត់នេះបន្ទាប់មកយើងថយថយជើងស្ដាំថយ1ថយ2ថយ3យើងថយ3ហើយបន្ទាប់មកយើងលាតដៃឆ្វេងបែបនេះហើយបន្ទាប់មកយើងជីបដៃស្ដាំបន្ទាប់មកទៀតយើងឡើងទៅមុខមួយចំហៀនបន្ទាប់មកយើងស្ទឹមបន្ទាប់មកយើងលាតដៃបែបនេះដៃយើងខាងស្ដាំនឹងយើងដាក់លំមៀលក្រូចត្រឹមវងចិញ្ចើមដៃយើងចុងនឹងត្រឹមវងចិញ្ចើមយើងដាក់ដៃខាងឆ្វេងយើងដាក់ត្រូវលំមៀលកុំឲ្យជិតខ្លួនពេកមើលទៅអត់ស្អាតបន្ទាប់មកយើងដាក់ចិញ្ចើមចឹងហើយយើងថយហើយលាតដៃទាំងពីរជីបតំលើចង្កេះហើយយើងផ្ទុំជើងបែបនេះបន្ទាប់មកយើងទីដៃទាំងពីរអញ្ចឹងដៃទាំងពីរអញ្ចឹងបន្ទាប់មកថយជើងស្ដាំថយក្រោយដៃស្ដាំយើងចង្អុលចុះក្រោយបន្ទាប់មកយើងចង្អុលឡើងលើឡើងលើហ្នឹងទៅមើលចាំមើលចាំយើងដាក់ដៃចង្អុលទៅលើប៉ុន្តែយើងកុំចង្អុលត្រង់ចេះត្រង់ចេះទៅវាឃើញអត់ស្អាតទេអញ្ចឹងហើយយើងចង្អុលចេះត្រឹមនេះហើយដៃខាងឆ្វេងយើងត្រឹមចង្កេះជើងខាងស្ដាំយើងថយប៉ុន្តែយើងកុំថយខ្លាំងយើងចុចជើងបន្ទាប់មកយើងយកជើងស្ដាំទៅមុខដៃឆ្វេងយើងមកលាតទៅមកយើងខ្វែងគ្នាអញ្ចឹងជីបអញ្ចឹងទៅមកយើងបាក់ជើងឆ្វេងទៅមុខទៅមកយើងលាតដៃទាំងពីរត្រឹមនេះត្រឹមអញ្ចឹងយើងកុំទៅមុខពេកហើយកុំលាតដៃខ្លាំងពេកយើងត្រូវតែដាក់ទៅមុខចឹងយើងធ្វើអញ្ចឹងហើយយើងថយជើងស្ដាំបែរមកអញ្ចឹងបន្ទាប់មកយើងដាក់ជើងឆ្វេងនៅមុខជើងស្ដាំយើងជីបដៃចែបាត់នេះយើងជីបហើយដៃឆ្វេងនៅក្រោមដៃស្ដាំបន្ទាប់មកយើងស្ទាត់ជើងឆ្វេងអុក1យើងកាច់ដៃទាំងពីរចឹងហើយយើងជំទើតវាជំទើតអញ្ចឹងហើយបន្ទាប់មកយើងយកដៃឆ្វេងចង្អុលទៅមើលចានបន្ទាប់មកយើងចង្អុលបាត់នេះបន្ទាប់មកយើងដៃស្ដាំមកចុះចង្កេះហើយបន្ទាប់មកទៀតយើងថយជើងឆ្វេងហើយជើងឆ្វេងយើងយកដៃស្ដាំដៃឆ្វេងយើងលើកជីបក្រោមដៃស្ដាំបន្ទាប់មកយើងធ្វើបាត់នេះយើងទន់ខ្លួនអត់ឈរខ្លួនចឹងឯងទន់ខ្លួនតែឃើញស្អាតដៃនៅរង្វង់ក្រូចលំមៀលក្រូចនៅដដែលប
ៅបែបនេះហើយដៃស្ដាំយើងជីបជីបទៅក្រោយហើយបន្តមកទៀតយើងថយជើងស្ដាំបន្តមកដៃយើងទៅជីបបែបនេះជើងឆ្វេងយើងនៅមុខដដែលហើយបន្តមកយើងគាត់ដៃទៅពីរអោបត្រង់អោបបែបនេះហើយជើងស្ដាំយើងនៅនេះដដែលយើងលំយើងធ្ងន់ជើងជើងឆ្វេងដាក់ដៃខាងឆ្វេងលើដៃស្ដាំបន្ទាប់មកយើងថយហើយដៃយើងជីបដៃឆ្វេងយើងជីបបែបនេះដៃស្ដាំយើងចុចចង្កេះបន្ទាប់មកយើងកាច់ចង្អុលធម្មជាតិយើងចង្អុលទៅធម្មជាតិហើយបន្ទាប់មកទៀតយើងបាក់ជើងស្ដាំទៅមុខជើងនឹងយើងទំងន់ជើងមុខជើងជើងក្រោយជើងក្រោយយើងអត់ទំងន់ទេយើងទំងន់ជើងមុខបន្តមកទៀតយើងយកដៃស្ដាំលាតដៃឆ្វេងចឹងមិញយើងជីបដៃឆ្វេងប៉ុន្តែដល់ពេលយើងយកដៃស្ដាំមកមុខមកយើងលាតដៃស្មើគ្នាបន្តមកយើងថយថយយើងមកទំងន់ជើងឆ្វេងម្ដងទំងន់ជើងក្រោយម្ដងជើងស្ដាំយើងនៅជីបចឹងហើយបន្តមកទៀតយើងជីបដៃទាំងពីរហើយយើងដៀវយើងដៀវនឹងយើងកុំថេយើងកុំទាញដៃខ្លាំងពេកយើងត្រូវតែទាញដៃល្មមសមនឹងស្អាតហើយយើងដៀវបែបនេះយើងដៀវបែបហ្នឹងហើយយើងតក្បាច់យើងតទៀតតមកយើងយកដៃឆ្វេងយើងជីបត្រឹមនេះត្រឹមចុងនឹងហើមប៉ុន្តែយើងកុំដាក់ចិត្តពេកយើងដាក់ត្រឹមនឹងហើយបន្ទាប់មកយើងទាញដៃស្ដាំទៅក្រោយជីបជើងយើងជើងឆ្វេងយើងដែលដឹងមកយើងលើកមកយើងវិលដៃយើងដៃខាងឆ្វេងហ្នឹងយើងដាក់លំមៀតក្រូចដដែលយើងជីបអញ្ចឹងហើយយើងទៅងន់ជើងមុខយើងវិលមកយើងទៅងន់ជើងស្ដាំបន្ទាប់មកយើងថយមកទៅងន់ជើងឆ្វេងម្ដងហើយយើងយកដៃស្ដាំនឹងដែលលៀតនឹងយកមកដាក់ទៅគ្នាអញ្ចឹងតមកយើងយកដៃឆ្វេងជីបតទៀតជីបចឹងហើយយើងធ្វើដូចមុនធ្វើដូចក្បាច់មុនតមកយើងលៀតយើងទៅមិនទន់ខ្លួនអញ្ចឹងបែបនឹងហើយបន្ទាប់មកយើងទៅរងំជើងឆ្វេងតទៀតតមកយើងយកដៃទាំងពីរនឹងជីបបែបនេះយើងទំយើងទំឲ្យស្មើគេបន្ទាប់មកយើងជីបជីបបែបនេះបន្ទាប់មកយើងកាច់យើងកាច់មកយើងជីបដៃឆ្វេងម្ដងហើយដៃស្ដាំយើងទៅអញ្ចឹងជីបស្ដាំយើងបាក់ទៅមុខដៃឆ្វេងយើងលាតឲ្យត្រង់បន្ទាប់មកដៃស្ដាំយើងដាក់ត្រឹមនេះបន្ទាប់មកទៀតយើងធ្វើដៃជីបដៃស្ដាំម្ដងដៃឆ្វេងនេះទៅចេះលាតម្ដងទីធ្វើចេះហើយបន្ទាប់មកយើងធ្វើបែបនេះធ្វើបែបនេះ2ដងធ្វើបែបនេះ1 2ហើយបន្ទាប់មកយើងដៃជីបចេះម្ដងទៀត1 2បែបហ្នឹងហើយយើងដូរជើងយើងធ្វើនេះ1 2ពេលយើងធ្វើអាហ្នឹង2ដងយើងត្រូវដោជើងបើមិនជាដៃនេះជីប
ជើងស្ដាំយើងមកមុខបើសិនដៃឆ្វេងជីបបើសិនជាដៃឆ្វេងលៀតជើងឆ្វេងយើងមកមុខយើងមកមុខចឹងហើយបន្តមកទៀតយើងដល់វគ្គមួយទៀតយើងយកដៃយើងត្រូវអញ្ចឹងហើយជីបជីបអញ្ចឹងមកហើយយើងយកទៅអញ្ចឹងហើយពេលយើងជីបណាស់យើងជីបណាស់ជើងស្ដាំយើងបាក់មកមុខហើយយើងមកមុខហើយយើងទៅងន់ជើងស្ដាំបាក់មុខអញ្ចឹងហើយបន្តមកយើងយកដៃនេះជីបចិត្តយកដៃស្ដាំយើងជីបដៃឆ្វេងយើងលៀតលៀតត្រឹមមុខពេលដៃឆ្វេងហ្នឹងយើងត្រឹមវងមុខយើងយើងជីបអញ្ចឹងហើយយើងដូរដៃនេះដៃស្ដាំជីបទៅក្រោមចុះមកយើងបាក់ជើងឆ្វេងជើងឆ្វេងហ្នឹងយើងបាក់ទៅមុខហើយដៃឆ្វេងយើងត្រូវមុខយើងត្រូវមុខយើងហើយយើងអង្គុយយើងអង្គុយមិនអង្គុយដាក់ទៅអង្គុយចុះតែម្ដងទេគឺយើងអង្គុយមួយមួយយើងអង្គុយហើយបន្តមកយើងយកដៃយើងតឹងគ្នាយកដៃឆ្វេងហ្នឹងយើងលើកចឹងមកហើយយើងជីបយើងជីបចឹងមកយើងអត់នេះឯងយើងធ្វើចឹងហើយចឹងមកបន្តមកយើងជីបយើងជីបដៃឆ្វេងហ្នឹងដដែលយើងជីបលៀតចេះធ្វើចឹងហើយដៃស្ដាំយើងអត់ធ្វើអីមែនប៉ុន្តែយើងត្រូវតែពង្រឹងដៃឲ្យវាទន់ខ្នងយើងត្រូវអែនតបមកយើងធ្វើចឹងហើយយើងយកដៃឆ្វេងហ្នឹងជីបជីបត្រឹមចុងដង្ហើមជីបត្រឹមហ្នឹងហើយបន្តមកយើងលាដៃអញ្ចឹងផ្ទឹមគ្នាទៅគ្នាជាប់បន្តមកទៀតយើងងើបជើងជើងស្ដាំជើងជើងស្ដាំហើយយកដៃឆ្វេងជីបត្រឹមចុងដង្ហើមដៃស្ដាំយើងលាដៃខាងក្រោយហ្នឹងឲ្យអស់ដៃឆ្វេងហ្នឹងយើងជីបត្រឹមចុងដង្ហើមបន្តមកយើងទម្លាក់ជើងស្ដាំមកយើងយកដៃទាំងពីរមកផ្ទឹមគ្នាប៉ុន្តែអត់ផ្ទឹមគ្នាចឹងទេផ្ទឹមគ្នាឆ្វេងចុះក្រោមស្ដាំឡើងលើតបមកយើងបែរទៅក្រោយយើងបែរទៅក្រោយតបមកទៀតយើងយកដៃស្ដាំហ្នឹងយើងជីបដៃឆ្វេងហ្នឹងយើងលាតហើយយើងដៀងជើងឆ្វេងដៀងជើងឆ្វេងហើយយើងធ្វើបែបនេះដៃនេះចេះអត់ផ្ទឹមគ្នាទេយើងគឺយើងដាក់លើចុះក្រោមបន្តមកទៀតយើងយកជើងមកផ្ទឹមដៃយើងដៃស្ដាំយើងនេះជាទីមកហើយយើងបែរយើងយកដៃស្ដាំយើងយកមកអង្អែឬក៏ជីបពីលើដៃឆ្វេងយើងជីបពីលើដៃឆ្វេងបែបនេះហើយយើងបែរមកចឹងហើយយើងយកដៃឆ្វេងមកជីបពីលើដៃស្ដាំអង្អែលើដៃស្ដាំម្ដងអញ្ចឹងហើយបន្តមកយើងលាតចឹងមកទៀតយើងយកដៃទាំងពីរជីបដៃឆ្វេងលើដៃស្ដាំតបមកយើងងើបជើងស្ដាំងើបជើងស្ដាំហើយយើងងើបមកពេលជើងងើបយើងលាតដៃទាំងពីរបែបនេះនៅលើចុះក្រោមដូចគ្នាបន្តមកទីថយថយហើយយើងក្លាប់ដៃទាំងពីរកាត់ទៅអញ្ចឹងហើយយើងគាត់ដៃស្ដាំចុះក្រោមដៃឆ្វេងឡើងលើហើយបន្តមកយើងជីបដៃឆ្វេងហើយជើងស្ដាំយើងឈានទៅមុខតបមកយើងដូចបែបនេះជើងឆ្វេងយើងឌីវហើយដៃស្ដាំយើងលាតទៅអញ្ចឹងដៃឆ្វេងយើងត្រូលអញ្ចឹងអញ្ចឹងហើយទៀតយើងតបបាច់យើងទៀតតបមកយើងយកជើងឆ្វេងយើងមកមុខហើយយើងយកដៃទាំងពីរផ្ទឹមគ្នា
ប៉ុន្តែដៃឆ្វេងចុះក្រោមដៃស្ដាំឡើងលើព្រោះអញ្ចឹងហើយយើងយកដៃស្ដាំយើងជីបចុះក្រោមដៃឆ្វេងយើងលាតមកលើហើយយើងដៀលជើងស្ដាំម្ដងយើងដៀលជើងស្ដាំហើយដៃឆ្វេងយើងមកក្រោមដៃស្ដាំយើងទៅអញ្ចឹងហើយយើងជីបដៃឆ្វេងដៃស្ដាំយើងលាតដៃស្ដាំយើងលាតហើយយើងយកជើងស្ដាំមកមុខជើងឆ្វេងយើងដៀវដៀវហើយដៃស្ដាំយើងយកទៅជីបចិត្តនឹងជើងដែលយើងដៀវហើយយើងធ្វើអញ្ចឹងយើងដៀវអញ្ចឹងហើយតោះមកយើងទម្លាក់ជើងហើយយើងមកតម្ងន់ជើងក្រោយម្ដងហើយជើងស្ដាំយើងនៅមុខដដែលប៉ុន្តែយើងជំទើបវាតោះមកយើងយកដៃដែលយើងជីបមិនយើងយកមកត្រោត្រោអញ្ចឹងដូចគ្នាប៉ុន្តែស្ដាំក្រោមឆ្វេងលើហើយយើងជីបវាអញ្ចឹងជីបវាទាំងពីរអញ្ចឹងហើយយើងថយជើងស្ដាំមកហើយយើងសុភាបែបនេះយើងអាចសុភាធម្មតាយើងអញ្ចឹងទេប៉ុន្តែយើងសុភាបែបនេះបែបនេះដាក់ត្រឹមចុងដង្ហើមហើយយើងបង្វិលខ្លួនហើយនៅជើងស្ដាំយើងក៏នៅតែនៅខាងមុខដដែលជើងឆ្វេងនៅក្រៅជើងស្ដាំបង្វិលខ្លួនហើយតបាយើងធ្វើដៃឆ្វេងយើងជិះដៃស្ដាំយើងលាតចុះក្រោមហើយយើងដៀវបែបនេះជើងឆ្វេងយើងដៀវហើយយើងធ្វើអញ្ចឹងបន្ទាប់មកយើងទម្លាក់ជើងហើយយើងពេលយើងទម្លាក់ជើងគឺយើងត្រូវលាតដៃឆ្វេងហ្នឹងមកលាតចុះហើយយើងជិះដៃស្ដាំហើយយើងបង្វិលដងទៀតហើយយើងយកដៃបែបនេះទៅអញ្ចឹងធ្វើ1 2ហើយបន្ទាប់មកយើងយកដៃឆ្វេងជីបម្ដងដៃស្ដាំលាតហើយយើងបាក់ជើងឆ្វេង1យកជើងស្ដាំមកផ្ទឹម2យើងអត់ផ្ទឹមទេបន្ទាប់មកយើងជីបដៃស្ដាំម្ដង1 2 1 2យើងធ្វើបែបនេះធ្វើបែបនេះឲ្យបាន3ជុំបន្ទាប់មកយើងយកដៃឆ្វេងដែលយើងជីបដែរយកមកជីបហើយដៃស្ដាំយើងក៏ជីបដែរយើងជីបប៉ុន្តែបែរទៅក្រោយហើយយើងយកដៃឆ្វេងត្រូវបែបនេះហើយយើងវិលយើងវិលជុំវិញហើយបន្ទាប់មកយើងវិលជុំវិញហើយយើងត្រូវដើរងាកដើរឲ្យត្រង់យើងងាកដើរឲ្យត្រង់មកយើងងាកបែបនេះហើយយើងយកយើងផ្ទុំអញ្ចឹងហើយយើងយកដៃមកអញ្ចឹងហើយយើងជីបដៃស្ដាំជីបដៃស្ដាំហើយយើងទម្លាក់ដៃឆ្វេងដែលលាតនឹងចុះក្រោមហើយយើងបាក់ជើងឆ្វេងទៅមុខយើងបាក់ដើរទៅមុខបាក់ដើរហើយយើងបែរជើងបែរមកមុខមកហើយយើងថយទៅក្រោយថយទៅមុខរហូតដល់ផ្លែពេលយើងដល់ផ្លែយើងត្រូវតែយកជើងមកផ្ទឹមហើយយើងយកដៃបែបនេះមកផ្ទឹមគ្នាបែបនេះយកមកធ្វើបែបនេះយើងលាតដៃកុំលាតដៃទូចពេកយើងត្រូវតែធ្វើអញ្ចឹងអមមិញយើងបានទស្សនាអំពីការរាំនិងរបៀបរាំអំពីក្បាច់នីមួយៗរួចហើយឥឡូវនេះយើងទៅទស្សនាអំពីការរាំដែលមានភ្លេងលាយឡំគ្នាជាមួយផងដែរ
ច័ន្ទអើយព្រះព្រឺតចង់វងច័ន្ទផផងអែបអងបំភ្លឺសានអើយមានច័ន្ទគុំស្បាយកាយទុករត់ថ្ងៃជួបច័ន្ទរៀងរាល់ថ្ងៃ